សូមអនុមោទនាស្ដាប់កញ្ចនាខន្ធជាដកទី6ការសម្រេចធម៌ដ៏ខ្សែមព្រះសាស្តាការប្រថាប់នៅក្នុងព្រះវិហារចិត្តពន្ធទ្រង់ប្ររព្ភភិក្ខុមួយរូបត្រាស់ព្រះធម្មទេសនានេះមានពាក្យផ្ដាំថាយោបហតេនៈចិត្តេនៈនរជនណាមានចិត្តរីករាយដូច្នេះបានលើថាកុលបុត្រអ្នកក្រុងសាវត្ថីម្នាក់បានស្ដាប់ព្រះធម៌ទេសនារបស់ព្រះសាស្តាហើយក៏បួសថ្វាយជីវិតក្នុងព្រះសាសនាគឺព្រះរតនត្រ័យគ្រានោះអាចារ្យនិងឧបជារបស់លោកពោលទូមានដល់សិលថាអ្នកមានអាយុដែលឈ្មោះថាសិលតែមួយយ៉ាងក៏មានពីរយ៉ាងក៏មានបីយ៉ាងក៏មាន4យ៉ាងក៏មាន5យ៉ាងក៏មាន6យ៉ាងក៏មាន7យ៉ាងក៏មាន8យ៉ាងក៏មាន9យ៉ាងក៏មាន10ក៏មានដែលឈ្មោះថាសិលមានច្រើនយ៉ាងនេះហៅថាចលសិលនេះហៅថាមជ្ឈមសិលនេះហៅថាមហាសិលនេះហៅថាបដិមោខសង្វរសិលនេះហៅថាឥន្ទ្រីយសង្វរសិលនេះហៅថាអាជីវៈបរិសុទ្ធសិលនេះហៅថាបច្ចយៈបដិវេសនសិលភិក្ខុនោះគិតថាដែលឈ្មោះថាសិលនេះមានច្រើនណាស់យើងមិនអាចនឹងសមាទានប្រព្រឹត្តបានទេក៏បព្វជិយរបស់អ្នកដែលមិនអាចបំពេញសិលឲ្យបរិបូរណ៍បាននឹងមានប្រយោជន៍អ្វីយើងនឹងជាក្រហមធ្វើបុណ្យមានការឲ្យទានជាដើមនឹងចិញ្ចឹមកូនប្រពន្ធកាលគិតយ៉ាងនេះហើយក៏បានហៅអាចារ្យនិងឧបជាថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំមិនអាចរក្សាសិលបានកាលមិនបានអាចរក្សាសិលបានការបព្វជិយរបស់ខ្ញុំក៏នឹងមានប្រយោជន៍អ្វីខ្ញុំនឹងសូមលាសិក្ខាសូមលោកមេត្តាទទួលបាទនឹងជីវររបស់លោកវិញចុះលំដាប់នោះអាចារ្យនិងឧបជាទើបប្រាប់ភិក្ខុនោះថាអ្នកមានអាយុបើដូច្នោះអ្នកចូលទៅថ្វាយបង្គំព្រះទសពលដូច្នោះហើយនាំលោកទៅកាន់ធម្មសភាជាទីប្រថាប់របស់ព្រះសាស្តាព្រះសាស្តាទតប្រណិតឃើញភិក្ខុនោះត្រាស់ថាមនាលភិក្ខុទាំងឡាយពួកលោកនាំភិក្ខុអ្នកមិនប្រាថ្នាបព្វជិយមកឬភិក្ខុទាំងនោះក្រាបទូលថាបបិទ្ធព្រះអង្គភិក្ខុនេះប្រាប់ថាខ្ញុំមិនអាចនឹងរក្សាសិលបានទើបប្រគល់បាទនឹងជីវរហេតុនោះខ្ញុំព្រះអង្គទាំងឡាយទើបនាំលោកមកព្រះសាស្តាត្រាស់ថាមនាលភិក្ខុទាំងឡាយហេតុអ្វីពួកអ្នកទើបត្រាស់សិលដល់ភិក្ខុនេះច្រើនម្ល៉េះភិក្ខុនេះអាចរក្សាបានប៉ុន្មានក៏កបីរក្សាប៉ុណ្ណោះចោតាំងអំពីនេះទៅពួកលោកកំពូលពាក្យណានានឹងភិក្ខុនេះឡើយតថាគតប៉ុណ្ណោះនឹងដឹងដល់ការដែលគួរធ្វើមកចោភិក្ខុអ្នកនឹងត្រូវការសិលច្រើនច្រើនធ្វើអ្វីអ្នកនឹងមិនអាចដើម្បីរក្សាសិល3ប្រភេទប៉ុណ្ណោះឬភិក្ខុនោះក្រាបទូលថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គអាចរក្សាសិលបានព្រះអង្គទ្រង់ទើបបានត្រាស់ថាបើដូច្នោះចាប់អំពីនេះទៅអ្នកចូលរក្សាទ្វារ3គឺកាយទ្វារវាចៃទ្វារមនោទ្វារកុំធ្វើកម្មអាក្រក់ដោយកាយកុំធ្វើកម្មអាក្រក់ដោយវាចាកុំធ្វើកម្មអាក្រក់ដោយចិត្តទៅចោកុំសឹកឡើយចូលរក្សាសិល3ប្រការនេះប៉ុណ្ណោះចោដោយព្រះពុទ្ធដំណាត្រឹមតែប៉ុណ្ណេះភិក្ខុនោះក៏មានចិត្តត្រេកអរក្រាបទូលថាសាធុសាធុព្រះអង្គខ្ញុំព្រះអង្គនឹងរក្សាសិល3ប៉ុណ្ណោះទុក
ហើយថ្វាយបង្គំព្រះសាស្តាត្រឡប់ទៅព្រមជាមួយអាចារ្យនិងព្រះឧបជ្ឈាទាំងឡាយការលោកបំពេញសិលទាំង3នោះឯងទើបបានត្រិះរិះថាសិលដែលព្រះអាចារ្យនិងព្រះឧបជ្ឈាប្រាប់ដល់យើងក៏មានប៉ុណ្ណោះឯងតែលោកទាំងនោះមិនអាចឲ្យយើងត្រេកអរបានព្រោះលោកមិនមែនព្រះពុទ្ធព្រះសម្មាសម្ពុទ្ធទ្រង់ចាត់សិលទាំងអស់នេះទុកក្នុងទ្វារ3ប៉ុណ្ណោះឲ្យអាត្មាអញរសារបានព្រោះព្រះអង្គជាព្រះពុទ្ធទ្រង់ត្រាស់ដឹងដោយល្អនិងព្រោះព្រះអង្គជាព្រះធម្មរាជដល់កំពូលព្រោះព្រះអង្គជាព្រះបរមគ្រូដែលជាទីពឹងរបស់យើងពិតៗដូច្នេះហើយចម្រើនវិបស្សនាក៏បានតាំងនៅក្នុងព្រះអរហត្តផលក្នុង2-3ថ្ងៃប៉ុណ្ណោះភិក្ខុទាំងឡាយជ្រាបការប្រព្រឹត្តទៅនោះហើយប្រជុំគ្នាក្នុងធម្មសភាគង់សន្ទនាដល់ព្រះពុទ្ធគុណថាលោកមានអាយុទាំងឡាយបានឮថាភិក្ខុនេះពោលថាយើងមិនអាចរសារសិលទាំងឡាយបានកំពុងចង់សឹកព្រះបរមសាស្តាទ្រង់សង្ខេបសិលទាំងអស់ដោយលំដាប់3ឲ្យលោកទទួលបានឲ្យសម្រេចព្រះអរហត្តផលបានអោដែលឈ្មោះថាព្រះពុទ្ធទាំងឡាយជាអច្ឆរិយមនុស្សណលំដាប់នោះព្រះសាស្តាស្ដេចយាងមកត្រាស់សួរថាមនាលភិក្ខុទាំងឡាយឥឡូវនេះពួកអ្នកអង្គុយប្រជុំសន្ទនាគ្នាដោយរឿងអ្វីកាលពួកភិក្ខុក្រាបទូលឲ្យទ្រង់ជ្រាបហើយក៏ត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះប៉ុណ្ណោះទេសំបីភារៈដ៏ធ្ងន់ខ្លាំងក៏តថាគាត់បែងចែកដោយចំណែកល្មមប្រមាណឲ្យហើយក៏ដូចជារបស់ស្រាលស្រាលសំបីក្នុងកាលមុនបណ្ឌិតទាំងឡាយបានដុំមាសដតធំសំបីមិនអាចនឹងលើកឡើងបានក៏ចែកជាចំណែកតូចតូចហើយលើកទៅបានទើបទ្រង់នាំយករឿងក្នុងអតីតមកសាធកៈដូចតទៅនេះក្នុងអតីតកាលកាលព្រះបាទប្រមត្តតសិរីសម្បត្តិនៅក្នុងក្រុងពារាណសីព្រះពោធិសត្វសោយប្រជាជាអ្នកស្រែនៅក្នុងស្រុកមួយថ្ងៃមួយព្រះពោធិសត្វកំពុងភ្ជួរស្រែនាស្រែដែលគេបោះបង់ចោលមួយកន្លែងដែលកាលអំពីមុនក្នុងស្រុកនោះធ្លាប់មានសិទ្ធិដែលសម្បូរដោយទ្រព្យសម្បត្តិម្នាក់កប់ដុំមាសធំប៉ុនគល់ផ្លូវប្រវែងប្រមាណ4ហត្ថຕົកហើយក៏ស្លាប់ទៅក្នុងគល់របស់ព្រះពោធិសត្វព្យួរទៅជាប់ត្រង់ដុំមាសនោះឲ្យឈប់ព្រះពោធិសត្វគិតថាគង់នឹងជាឫសឈើទើបក៏កាយដីមើលឃើញដុំមាសនោះហើយទើបកប់ដោយដីវិញហើយព្យួរតទៅពេញមួយថ្ងៃកាលព្រះអាទិត្យអស្តង្គតហើយទើបរក្សាសម្ភារៈមាននឹមនិងនង្គ័លជាដើមຕົកត្រង់ទីសំគួរគិតថានឹងកោះយកដុំមាសទៅតែមិនអាចនឹងលើកឡើងបានកាលមិនអាចទើបអង្គុយចោះបំបែកដុំមាសជា4ចំណែកដោយគិតថានឹងចិញ្ចឹមជីវិតប៉ុណ្ណេះកប់ຕົកប៉ុណ្ណេះដាក់ទុនប៉ុណ្ណេះធ្វើបន់ឲ្យទៀនប៉ុណ្ណេះលុបបែងចែកយ៉ាងនេះហើយដុំមាសនោះក៏คล้ายទៅជារបស់ស្រាលស្រាលព្រះពោធិសត្វកាន់យកដុំមាសនោះទៅផ្ទះបែងជា4ចំណែកធ្វើបន់មានការឲ្យទៀនជាដើមហើយក៏ទៅតាមយថាកម្មព្រះមានព្រះភារព្រះអង្គទ្រង់ជាអ្នកត្រាស់ដឹងដល់ក្រៃលែងទ្រង់បាននាំព្រះធម្មទេសនានេះមកដូច្នេះហើយទើបត្រាស់ប្រគាថានេះថាយោបហដ្ឋេនចិត្តេនបហដ្ឋមនសានិរោ
ភាវេតិកុសលังធម្មំយោគកខេមសបត្តិយាបាបុណេអនុពពេនេសពសង្យោចនខយំនរជនណាមានចិត្តត្រេកអរមានចិត្តរីករាយចម្រើននូវកុសលធម៌ដើម្បីសម្រេចធម៌ដែលជាដែនខ្សែមចាក់យោគៈនរជននោះក៏បីលុះធម៌ដែលជាទីអស់ទៅនៃសង្យោចនៈទាំងពួងបានដោយលំដាប់ដូច្នេះបណ្ដាបទទាំងនោះបទថាបហតេនាមានចិត្តត្រេកអរបានដល់ប្រសិជ្ជនិវរណៈបទថាបហតថមេនសាមានចិត្តរីករាយសេចក្តីថាប្រហេតដែលមានចិត្តប្រសិជ្ជនិវរណៈធោនោះឯងទើបឈ្មោះថាមានចិត្តរីករាយហើយដូចជាដុំមាសគឺជាអ្នកមានចិត្តរុងរឿងភ្លឺស្វាងហើយព្រះសាស្តាទ្រង់ញ៉ាំងធម្មទេសនាឲ្យចប់ដោយធម៌ដ៏កំពូលគឺព្រះអរហន្តដោយប្រកាសដូច្នេះទើបទ្រង់បន្តអនុសន្ធិប្រជុំជាតថាបរោះដែលមានដុំមាសក្នុងកាលនោះបានមកជាតថាគតនេះឯងចាប់កញ្ញចនខន្ធៈជាតទី6សូមអនុមោទនា